ខ្ញុំគោរពជំរាបសួរប្រិយមិត្តអ្នកនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាសួរមតិផ្ទាល់ខ្លួនតើគួរតែដាក់ទោសបាទយិនម៉ាណាបែបណាទើបសមយ៉ាងណាពេលនេះយិនម៉ាណាត្រូវបានសមត្ថកិច្ចនាំខ្លួនទៅកាន់តុលាការហើយបាទប្រិយមិត្តលោកអ្នកស្ដាប់តើយើងគួរតែបាទដាក់ទោសយិនម៉ាណាយ៉ាងដូចម្ដេចចំពោះបាទរឿងពាក់ព័ន្ធជាមួយនឹងបាទគ្រោះថ្នាក់ចរាចរណ៍កាលពីបាទប៉ុន្មានថ្ងៃមុននោះដែលនាងត្រូវបានគេដឹងថាបើកឡានលឿនប្រៀបបានដូចជានៅក្នុងរឿងហូលីវូដធ្វើឲ្យល្បីល្បាញយ៉ាងខ្លាំងពីបណ្ដាប្រទេសកម្ពុជារបស់យើងហើយថ្មីថ្មីនេះបាទនាងត្រូវបានឪពុកបាទបាននាំទៅឲ្យបាទខាងសមត្ថកិច្ចធ្វើការសាកសួរពាក់ព័ន្ធជាមួយនឹងរឿងនេះហើយបញ្ជូនទៅតុលាការហើយបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like Subscribe ឲ្យកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតអំពី Channel ខ្ញុំបាទបាទភ្នំពេញក្រោយពីបញ្ចប់ការសាកសួរជនមកឈ្មោះយិនម៉ាណាសមត្ថកិច្ចការិយាល័យចរាចរណ៍ជើងគោកបានបញ្ជូនខ្លួនទៅកាន់តុលាការរាជធានីភ្នំពេញហើយកាលពីវេលាម៉ោង10ព្រឹកនៅព្រឹកនេះនារីរូបសម្រស់ដែលស្រស់ស្អាតហើយបានបើករថយន្តបាទទំនើបមួយគ្រឿងម៉ាក Range Rover ទៅប៉ះនឹងនិស្សិតឆ្នាំទី4នៅសាកលវិទ្យាល័យបាផារ៉ាកនបានចូលខ្លួនសារភាពទោសកំហុសនៅស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញហើយដោយឪពុកនាងឈ្មោះយិនកិច្ចបានបាននាំកូនមកផ្ទាល់តែម្ដងដើម្បីឲ្យសមត្ថកិច្ចធ្វើការសាកសួរការចូលខ្លួនមកសារភាពទោសកំហុសនេះបន្ទាប់ពីលោកសោធេតស្នងការនគរបាលរាជធានីភ្នំពេញបាទភ្នំពេញបានកំណត់អសារនិវាតឲ្យ3ថ្ងៃប៉ុណ្ណោះបាទមិនដូច្នេះទេសមត្ថកិច្ចនឹងមានវិធានការទៅតាមផ្លូវច្បាប់គួរបញ្ជាក់ផងដែរថាកាលពីថ្ងៃទី27ខែមីនាឆ្នាំ2019លោកយិនហ្គេតដែលជាឪពុកបាទនារីជើងខ្លាំងឈ្មោះយិនម៉ាណាបានចូលរួមដោះស្រាយនៅការិយាល័យចរាចរណ៍ផ្លូវគោកនៃអគ្គស្នងការបាននគរបាលរាជធានីភ្នំពេញលោកបានបញ្ជាក់ប្រាប់សមត្ថកិច្ចយ៉ាងច្បាស់ថាកូនស្រីរបស់លោកបានបើករថយន្តបាទដែលប៉ះជាមួយនឹងបាននិស្សិតស្រីឆ្នាំទី4ឈ្មោះដុំរីដាបណ្ដាលឲ្យបាននាងទទួលមរណភាពបាទចំពោះរឿងនេះដែរពេលនេះបាទសមត្ថកិច្ចកំពុងតែសួរនាំចំពោះយិនម៉ាណាហើយបានបញ្ជូនទៅតុលាការបាទដើម្បីស៊ើបសួរនិងសាកសួរបន្តទៀតថាមូលហេតុអ្វីទៅបានជាឈានរហូតដល់ថ្នាក់នេះបាទតាមរយៈការបញ្ជាក់បាទអំពីមិត្តភ័ក្តិក៏ដូចជាបាទអ្នកនៅក្បែរខ្លួនរបស់នាងពីដំបូងឡើយគេបានបញ្ជាក់ថាមកពីនាងបាទទៅញ៉ាំអាហុងបាទលហុងបុករួចហើយចេញមកវិញនាងបានខឹងជាមួយនឹងសង្សាររបស់នាងទើបបានជានាងបាទឆេវឆាវមួយពេលធ្វើការបើកឡានយ៉ាងលឿនដូច្នោះហើយនៅក្នុងវីដេអូនោះដែរយើងក៏បានឃើញនាងបើកបរនេះស្ទើរតែប៉ះនឹងរថយន្តមួយគ្រឿងទៀតដែលកំពុងតែធ្វើចរាចរណ៍នៅលើដងផ្លូវនោះបាទហើយចាំមើលថាតើតុលាការលោកនឹងស៊ើបសួរហើយជនម៉ាណានេះនឹងធ្វើអ្វីបន្តទៀតដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា